សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញកម្មវិធីប្រភេទដែលមានឈ្មោះថា S2 អតិថិជនហាលេនអនឡាញសបក៏តែងសួរខ្ញុំថាបងតើការ S2 នោះមានអត្ថប្រយោជន៍គេខ្លះឥឡូវថ្ងៃនេះខ្ញុំសូមប្រាប់ពីអត្ថប្រយោជន៍របស់ការ S2 ការ S2 នេះគឺយើងសាកថ្មម្ដងគឺសាកបានពេញមួយថ្ងៃប្រអប់កាសវាហ្នឹងគឺយើងអាចសាកទូរស័ព្ទយើងបានទេពេលដែលទូរស័ព្ទយើងអស់ថ្មហើយកាសនេះគឺអត់ចូលទឹកទេគឺយើងដាក់ទៅគឺវាឆក់ទៀតឥឡូវហើយសំឡេងវាគឺលុះច្បាស់ល្អអត់រ៉ែឬដូចទាំងក្លឹបអញ្ចឹងធានាថាសំឡេងវាគឺស្ដាប់ហើយគឺពេញចិត្តហ្មងឥឡូវខ្ញុំនឹងបង្ហាញពីរបៀបប្រើរបស់ការ S2 បងប្អូនគឺយើងត្រូវចុចខាងស្ដាំមុនណាបងយើងចុចវាឲ្យជាប់នឹងមកវានឹងលុបភ្លើង Blue Plate ហើយបន្ទាប់មកយើងចុចខាងឆ្វេងចុចខាងឆ្វេងឲ្យជាប់ដែរវានឹងលុបភ្លើង Blue Plate ដែរហ្នឹងហើយថាកាសនឹងអត់ចូលទឹកឥឡូវខ្ញុំធ្វើតែបងប្អូនដាក់ចូលក្នុងទឹកនេះកែវទឹកយើងនេះហើយខ្ញុំបានប្រាប់ថាប្រអប់ផ្សាររបស់កាសហ្នឹងគឺយើងអាចផ្សាកទូរស័ព្ទបានទៀតពេលដែលទូរស័ព្ទយើងអស់ថ្មឥឡូវខ្ញុំនឹងបង្ហាញថាតើអស់ថ្មចូលនេះតើវាអស់ថ្មអត់ចូលទឹកអត់នេះនឹងគឺយើងអាចចូលថ្មបងប្អូនហើយខ្ញុំថាកាសហ្នឹងគឺអត់ចូលទឹកទេឥឡូវខ្ញុំដកចេញពីក្នុងទឹកមកគេវាលុបភ្លើង Blue Plate ទេអញ្ចឹងមានតែកាសហ្នឹងអត់ចូលទឹកទេឥឡូវខ្ញុំនឹងចាប់ Bluetooth ចូលទៅកន្លែង setting មកហើយយើង search ចូលឈ្មោះកាស S2 មកនេះវាលើឈ្មោះ S2 ទាំងពីរហើយយើងក៏លើឈ្មោះមួយណាក៏បានដែរបងប្អូនយើងក៏វាហើយឥឡូវខ្ញុំនឹងបើកបទចម្រៀងនេះឃើញវាលុបភ្លើង Blue Plate ណាអញ្ចឹងមានន័យថាកាសហ្នឹងគឺអត់ចូលទឹកទេហើយវាលុបមកជាខ្ញុំមានន័យថាវា connect សំឡេងគឺលុយច្បាស់ល្អអត់រ៉ែទេដូចក្នុងក្លឹបអញ្ចឹងហើយក្នុងកាសពីរហ្នឹងគឺយើងអាចចែកគ្នាប្រើបានទៀតអរគុណសម្រាប់ការមើលវីដេអូមួយនេះ